វៀតណាមក្រុងចំណាយថវិកា790,000,000 ដុល្លារដើម្បីអភិវឌ្ឍវិស័យធម្មពលឃើញថាវៀតណាមដែលជាប្រទេសក្បែរខាងរបស់កម្ពុជាមានតម្រូវការទុនរហូតដល់790,000,000 ដុល្លារដើម្បីចំណាយលើការវិនិយោគក្នុងវិស័យធម្មពលនៅត្រឹមឆ្នាំ2030នេះបើយោងតាមគម្រោងអនុវត្តផែនការធម្មពលជាតិរបស់វៀតណាមដែលត្រូវបានស្រង់យកមកចុះផ្សាយដោយសារព័ត៌មាន VN Express តទៅនេះក្រុមការងារសារព័ត៌មាន Digital Cambodia លំអិតរឿងនេះដូចតទៅឧបនាយករដ្ឋមន្ត្រីវៀតណាមលោកត្រានហុងហាបានចុះហត្ថលេខាលើសេចក្តីសម្រេចមួយកាលពីពេលថ្មីៗនេះដោយបានអនុម័តផែនការសម្រាប់វិស័យធម្មពលដែលត្រូវការទុនវិនិយោគសរុបប្រមាណ790,000,000 ដុល្លារហើយទុនវិនិយោគនេះនឹងត្រូវប្រមូលមកពីប្រភពផ្សេងផ្សេងក្រៅពីទុនវិនិយោគសាធារណៈផែនការនេះបានបង្ហាញថាតម្រូវការសម្រាប់ទំហំដីសម្រាប់បម្រើដល់ការអភិវឌ្ឍរោងចក្រនិងហេដ្ឋារចនាសម្ព័ន្ធក្នុងឧស្សាហកម្មធម្មពលគឺមានប្រហែល100,000 ហិកតាក្នុងអំឡុងឆ្នាំ2021ដល់ឆ្នាំ2030និងមានប្រហែល200,000 ហិកតាក្នុងអំឡុងឆ្នាំ2031ដល់ឆ្នាំ2050ជាមួយគ្នានេះសម្រាប់គម្រោងនៅតាមសមុទ្រវៀតណាមមានតម្រូវការផ្ទៃដីប្រមាណ330,000 ហិកតានៅក្នុងឆ្នាំ2030និងប្រហែល200,000 ហិកតានៅឆ្នាំ2050ផងដែរផែនការធម្មពលជាតិក្នុងអំឡុងឆ្នាំ2021ដល់ឆ្នាំ2030ជាមួយនឹងចក្ខុវិស័យដល់ឆ្នាំ2050បានគ្របដណ្ដប់លើវិស័យប្រេងនិងឧស្ម័នខ្ជុងថ្មអគ្គិសនីធម្មពលថ្មីនិងធម្មពលកកើតឡើងវិញជាមួយនឹងភារកិច្ចមួយចំនួនចាប់ពីការស៊ើបអង្កេតជាមូលដ្ឋានការរុករកការកេងប្រវ័ញ្ចការផលិតការស្តុកទុកការចែកចាយរហូតដល់ការប្រើប្រាស់និងសកម្មភាពពាក់ព័ន្ធដទៃទៀតជាពិសេសផែនការនេះមានគោលបំណងអភិវឌ្ឍយ៉ាងខ្លាំងក្លានៅធម្មពលខ្យល់នៅសមុទ្ររួមជាមួយនឹងប្រភពធម្មពលកកើតឡើងវិញផ្សេងទៀតដូចជាធម្មពលពន្លឺព្រះអាទិត្យនិងធម្មពលខ្យល់នៅលើគោកជាដើមដើម្បីផលិតធម្មពលថ្មីមានអ៊ីដ្រូសែនអាមូញ៉ាបៃតងជាដើមដើម្បីបម្រើតម្រូវការក្នុងស្រុកនិងការនាំចេញប្រភពធម្មពលកកើតឡើងវិញដែលផលិតដោយធម្មពលថ្មីសម្រាប់បម្រើតម្រូវការក្នុងស្រុកនិងការនាំចេញត្រូវបានផ្ដល់អាទិភាពជាចម្បងនិងអនុញ្ញាតឲ្យមានការអភិវឌ្ឍគ្មានដែនកំណត់ផ្អែកលើមូលដ្ឋានធានាការពារជាតិសន្តិសុខសុវត្ថិភាពធម្មពលនិងនាំមកនូវប្រសិទ្ធភាពសេដ្ឋកិច្ចខ្ពស់ដើម្បីក្លាយជាវិស័យសេដ្ឋកិច្ចថ្មីរបស់ប្រទេសនេះ